ជម្រាបសួរបាទកញ្ញាសេម៉ាបាទចាសូមជម្រាបសួរដល់លោករឿងចន្ទ្រាហើយក៏ដូចជាជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាអ្នកខ្ញុំឈ្មោះងាន់សេម៉ាពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនដែលបានចូលរួមចែករំលែកបច្ចេកទេសដាំដុះផ្សេងៗដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបង្ហាញពីការដាំដុះក៏ដូចជាបច្ចេកទេសនៃការដាំម្លឹកដើម្បីធ្វើយ៉ាងណាដើម្បីឲ្យទទួលបានទិន្នផលខ្ពស់តើដំណាំម្លឹកនោះវាមានសារៈសំខាន់អ្វីខ្លះសម្រាប់ការបរិភោគក៏ដូចជាការដាំដុះរបស់កសិករបាទជាអ្វីដែលនាងខ្ញុំចង់ចែករំលែកនៅថ្ងៃនេះតវងគឺយើងតម្រាំតឈានទៅដល់បច្ចេកទេសនៃការដាំដុះអញ្ចឹងអ្វីដែលនាងខ្ញុំចង់ជម្រាបគឺចង់ជម្រាបអំពីអត្ថប្រយោជន៍របស់ដំណាំម្លឹកសិនអញ្ចឹងនៅទីនេះផងដែរគឺបងប្អូនមុននឹងសម្រេចចិត្តដាំបងប្អូនត្រូវដឹងថាតើផ្លែអាលឹកដំពេដែលយើងញ៉ាំទៅគឺវាមានប្រយោជន៍អីខ្លះអីគេខ្លះដល់សុខភាពចាហើយនៅទីនេះផងដែរគឺនាងខ្ញុំចង់ចែករំលែកគឺទៅដល់ពុកម៉ែបងប្អូនដែលអ្នកចូលចិត្តពិសាអាលឹកផងដែរអញ្ចឹងហើយគឺផ្លែអាលឹកគឺយើងសម្បូរទៅដោយសារធាតុចិញ្ចឹមមែនទែនជាពិសេសគឺពពួកវីតាមីន A ចាវីតាមីន B6 ហើយក៏ដូចជាវីតាមីន C ផងដែរចាហើយជាពិសេសនោះគឺនៅក្នុងផ្លែអាលឹកគឺយើងមានសារធាតុចិញ្ចឹមម្យ៉ាងដែលជួយប្រឆាំងជាមួយនឹងជំងឺកាំងបេះដូងក៏ដូចជាជំងឺដាច់សរសៃឈាមក្នុងខួរក្បាលចាហើយបើសិនជាយើងវែកញែកស៊ីជ្រៅឲ្យជ្រៅទៀតគឺយើងពិសាផ្លែអាលឹកចំនួន100ក្រាមគឺយើងអាចទទួលបានជាតិទឹក 95% អញ្ចឹងគឺល្អមែនទែនសម្រាប់ឱកាសក្តៅឬមួយក៏រដូវក្តៅនាពេលបច្ចុប្បន្ននេះហើយក៏ដូចជាយើងទទួលបាននៅធម្មពលចាហើយទទួលបានជាមួយនឹងប្រូតេអ៊ីនចាទទួលបាននៅវីតាមីន B ទទួលបាននៅវីតាមីន C ហើយក៏ដូចជាទទួលបាននៅប្រភេទកាល់ស្យូមហើយក៏ទទួលបាននៅប្រភេទជាតិដែកនិងប្រភេទជាតិប្រេងជាដើមដើម្បីជំនួយដល់សុខភាពរាងកាយរបស់យើងនឹងមុននឹងបងប្អូនសម្រាប់ចិត្តថាបងប្អូនត្រូវចង់ដាំម្លឹកអញ្ចឹងអ្វីដែលនាងខ្ញុំចង់ចែករំលែកគឺត្រូវដឹងថាតើបងប្អូនត្រូវគិតពីចំណុចអីគេខ្លះនៅពេលដែលបងប្អូនចាប់ផ្ដើមដាំម្លឹកអញ្ចឹងអ្វីដែលខ្ញុំចង់ចែករំលែកនៅទីនេះគឺជំហានដំបូងបងប្អូនត្រូវជ្រើសរើសពូជសិនថាបងប្អូនត្រូវដាំពូជអីហើយចំណុចទី2គឺបងប្អូនត្រូវរៀបចំដីរៀបចំដីហ្នឹងគឺនាងខ្ញុំនឹងបកស្រាយនៅតាមចំណុចបន្តបន្តមកទៀតនៅពេលដែលយើងរៀបរាប់រួចហើយចាអញ្ចឹងក្រោយពីរៀបចំដីហើយបងប្អូនត្រូវរៀបចំប្រព័ន្ធទឹកទៀតហើយរៀបចំប្រព័ន្ធទឹកហើយគឺយើងចូលដល់ចំណុចបន្តគឺយើងត្រូវរៀបចំបដោះកូនចាបដោះកូនហើយគឺតកតងមួយទៀតគឺតនឹងបច្ចេកទេសដាំចាបច្ចេកទេសដាំអញ្ចឹងក្រៅពីដាំហើយបងប្អូនត្រូវចេះថែទាំទៀតថាតើត្រូវថែទាំវារបៀបម៉េចចាអញ្ចឹងក្រៅពីការថែទាំហើយគឺយើងដល់វគ្គចុងក្រោយគេគឺយើងដល់វគ្គប្រមូលផលជ្រើសដាំនៅប្រភេទពូជណាដើម្បីទទួលបានទិន្នផលហើយធន់ទៅនឹងអាកាសធាតុបាទអញ្ចឹងសូមកញ្ញាជួយបកស្រាយបានចំណុចនេះបាទចាចាអរគុណតកតងទៅជាមួយនឹងចំណុចនេះដែរនាងខ្ញុំចង់បកស្រាយតកតងទៅជាមួយនឹងការជ្រើសរើសពូជចាថាតើការជ្រើសរើសពូជហ្នឹងបងប្អូនគួរតែជ្រើសរើសយកពូជបែបណាដើម្បីយកមកដាំដើម្បីទទួលបានទិន្នផលខ្ពស់ហើយក៏ដូចជាមានទីផ្សារអ្វីដែលលោកខ្ញុំចង់ចែករំលែកនោះគឺបងប្អូនត្រូវមុននឹងជ្រើសរើសយកពូជមកដាំបងប្អូនត្រូវគិតថាតើនៅក្នុងស្រុកយើងនេះនៅក្នុងស្រុកភូមិយើងនេះថាតើប្រជាជនគាត់ចូលចិត្តបរិភោគផ្លែអាលឹកប្រភេទបែបម៉េចប្រភេទផ្លែមូលប្រភេទផ្លែត្រវែងអីអញ្ចឹងណាបាទហើយមួយវិញទៀតគឺប្រសិនបើបងប្អូនដាំច្រើនធ្វើជាលក្ខណៈអាជីវកម្ម
គឺបងប្អូនអាចតាក់ទងជាមួយនឹងឈ្មួញថាតើឈ្មួញគាត់ចង់បានអាលក្ខប្រភេទអីអញ្ចឹងនៅពេលដែលយើងជ្រើសរើសតាមពួកគាត់នឹងហើយយើងនឹងមានភាពងាយស្រួលក្នុងការលក់ចា៎ហើយចំណុចទី2គឺបងប្អូនត្រូវជ្រើសរើសពូជអាលក្ខណាដែលមានអាយុកាលខ្លីហេតុអីបានខ្ញុំចង់ឲ្យបងប្អូនជ្រើសរើសយកពូជអាលក្ខដែលមានអាយុកាលខ្លីគឺដោយសារតែដំណាំនៅពេលដែលយើងដាំវាមានអាយុកាលខ្លីគឺវាងាយស្រួលមែនទែនគឺយើងចំណេញទាំងអស់យើងចំណេញពេលវេលាក្នុងការថែទាំយើងចំណេញទឹកយើងចំណេញជីជាពិសេសគឺយើងចំណេញកម្លាំងពលកម្មនឹងតែម្ដងហើយមួយវិញទៀតទន្ទឹមទៅនឹងចំណុចពីរខាងលើហើយបងប្អូនត្រូវជ្រើសរើសយកពូជណាដែលវាមានភាពធន់ជាមួយនឹងជំងឺអញ្ចឹងជំងឺគឺជាកត្តាសំខាន់មែនទែនអញ្ចឹងបងប្អូនត្រូវជ្រើសរើសពូជណាដែលប្រកបថាអូពូជនេះគឺវាធន់ជាមួយនឹងជំងឺអញ្ចឹងក្រៅពីការជ្រើសរើសពូជបាទតាក់ទងទៅនឹងការរៀបចំដីតើយើងគួរតែអនុវត្តយ៉ាងម៉េចបាទធ្វើដីយ៉ាងម៉េចដើម្បីឲ្យការដាំនៅដំណាក់លប់របស់យើងគឺទទួលបាននៅទិន្នផលខ្ពស់បាទចាចាអរគុណឥឡូវយើងឈានចូលមកដល់ចំណុចបន្តទៀតគឺតកតងជាមួយនឹងការរៀបចំដីចាការរៀបចំដីនេះគឺយើងឃើញថាគឺវាមានសារៈសំខាន់មែនទែនចំពោះបងប្អូនដែលគាត់មានបំណងចង់ដាំអាលឹកចាអញ្ចឹងគឺចំណុចនៃការរៀបចំដីនេះកន្លងមកបងប្អូននៅក្នុងខេត្តបន្ទាយមានជ័យយើងគាត់បានអនុវត្តបច្ចេកទេសរៀបចំដីហ្នឹងគឺមានច្រើនបែបច្រើនសណ្ឋានណាចាអញ្ចឹងថ្ងៃនេះគឺនាងខ្ញុំចង់រៀបរាប់របៀបនៃការធ្វើដីមួយចំនួនដែលបងប្អូនគាត់បានធ្វើកន្លងមកគឺមានបងប្អូនខ្លះគាត់អត់បានភ្ជួររាស់ដីទេគឺគាត់ដាំនៅលើដីស្រែគឺគាត់ច្រូតកាត់ប្រមូលផលស្រូវរួចគឺគាត់ចាប់ផ្ដើមរៀបចំកាប់រណ្ដៅណាដើម្បីដាំអាលឹកហើយឲ្យខ្លះទៀតក៏គាត់អត់បានបដោះកូនដែរគាត់យកក្របហ្នឹងគឺយកទៅដាំនៅលើដីផ្ទាល់តែម្ដងចាហើយមួយវិញទៀតគឺមានកសិករខ្លះគឺគាត់ធ្វើការភ្ជួររាស់គាត់ធ្វើការភ្ជួររាស់ដីហើយគាត់កាប់រណ្ដៅហើយគាត់ដាំអាលឹកតែម្ដងចាចាហើយមានកសិករខ្លះទៀតក៏គាត់ចង់របៀបថាដីគាត់អាចទនៀបអីបន្តិចគាត់គិតថាអូវាខ្លាចវាលិចទឹកអីអញ្ចឹងទៅអញ្ចឹងគាត់ក៏បានភ្ជួររាស់រៀបចំដីដូចទៅនឹងខាងលើដែរប៉ុន្តែគាត់បន្ថែមនៅការលើករងមួយទៀតចាអញ្ចឹងចំណុចបន្តទៀតកសិករខ្លះទៀតគាត់ធ្វើការភ្ជួររាស់ដីលើករងហើយគាត់គ្របច្បាំងផងដែរចាហើយឲ្យឃើញកសិករមួយចំនួនតូចដែលគាត់ធ្វើទៅតាមបច្ចេកទេសគឺគាត់ភ្ជួររាស់ដីគាត់លើករងហើយគាត់ព្រមទាំងការគ្របផ្លាស្ទិកផងដែរចាចាអញ្ចឹងចំណុចទាំង5នេះហើយដែលកសិករគាត់បានធ្វើកន្លងមកហើយអ្វីដែលនាងខ្ញុំចង់ចែករំលែកថាតើបន្តិចទៀតលោកចន្ទ្រាប្រកាសជាសួរខ្ញុំថាអូបើបច្ចេកទេសរៀបចំដីច្រើនម្លឹងតើមួយណាដែលសមស្របដែលទទួលបានទិន្នផលខ្ពស់សម្រាប់កសិករចាអញ្ចឹងគឺយើងរងចាំនៅបន្តិចទៀតនាងខ្ញុំនឹងបកស្រាយជូនកញ្ញាថាមានការរៀបចំដីច្រើនសណ្ឋានអញ្ចឹងទោះថាយើងគួរតែអនុវត្តបាទការលើករងការជួដីឬក៏ការធ្វើដីយ៉ាងម៉េចដើម្បីឲ្យទទួលបានទិន្នផលខ្ពស់បាទតកតងជាមួយនឹងអ្វីដែលនាងខ្ញុំធ្លាប់បានធ្វើការពិសោធន៍កន្លងមកគឺយើងឃើញថាការរៀបចំដីទាំង5ខាងលើហ្នឹងគឺវានៅតែមានគុណសម្បត្តិនិងមានគុណវិបត្តិរបស់វារៀងៗខ្លួនអញ្ចឹងអត់មានអ្វីដែលវាមានតែគុណសម្បត្តិហើយអត់មានគុណវិបត្តិទេអញ្ចឹងប៉ុន្តែយើងនៅតែស្វែងរកតើមួយណាដែលទទួលបានទិន្នផលខ្ពស់មួយណាដែលកសិករគាត់គួរតែធ្វើចាអញ្ចឹងជាក់ស្ដែងដែលនាងខ្ញុំធ្លាប់បានធ្វើការពិសោធន៍កន្លងមកគឺយើងនិយាយតែអំពីនៅក្នុងខេត្តបន្ទាយមានជ័យរបស់យើងចាហើយខេត្តបន្ទាយមានជ័យរបស់យើងហ្នឹងគឺយើងសំដៅទៅលើការដាំដុះ
អាលឹកនៅលើដីស្រែចាហើយអើទីនេះផងដែរគឺអ្វីដែលនាងខ្ញុំបានរកឃើញគឺយើងរកឃើញថាការដាំអាលឹកដោយរៀបចំដីភ្ជួរហើយគាត់ដាំដុះតែម្ដងចាគឺភ្ជួររាស់ហើយគាត់ដាំដុះអាលឹកតែម្ដងគឺជាបច្ចេកទេសដែលគាត់ទទួលបានទិន្នផលខ្ពស់ជាងគេចង់បញ្ជាក់បន្តិចដោយសារតែកន្លងមកគឺកសិករយើងនៅក្នុងខេត្តរបស់យើងហ្នឹងគឺគាត់ជាទូទៅគឺគាត់ដាំអាលឹកហើយក៏គាត់បានរៀបចំប្រព័ន្ធទឹកដែរប៉ុន្តែការរៀបចំប្រព័ន្ធទឹករបស់គាត់ហ្នឹងគឺមានច្រើនបែបច្រើនសណ្ឋានដូចគ្នាដូចទៅនឹងការរៀបចំដីផងដែរអញ្ចឹងកសិករខ្លះគាត់នៅចង់មកន័យថាគាត់នៅរៀងប្រើវិធីសាស្ត្រអត់តន់អត់សូវតន់សម័យចង់មកន័យថាអញ្ចឹងប៉ុន្តែអត់សូវតន់សម័យហ្នឹងមិនមានន័យថារែកទឹកយួរស្រោចអីទេគឺរបៀបថាគាត់នៅប្រើម៉ាស៊ីនហើយគាត់នៅអូសយោស្រោចអីអញ្ចឹងទៅចាហើយមានកសិករខ្លះក៏គាត់បានប្រើប្រាស់រៀបចំជាមួយនឹងការរៀបចំប្រព័ន្ធទឹកគឺយើងហៅថាប្រព័ន្ធដំណក់ទឹកណាចាហើយចំណុចកន្លែងនេះផងដែរគឺចំពោះអ្វីដែលនាងខ្ញុំរកឃើញហ្នឹងគឺយើងថាប្រើប្រព័ន្ធដំណក់ទឹកគឺយើងល្អមែនទែនសម្រាប់ដំណាំអាលឹកចាដោយសារតែមូលហេតុនៅពេលដែលយើងប្រើប្រព័ន្ធដំណក់ទឹកគឺយើងកាត់បន្ថយនឹងការប្រើប្រាស់ទឹកចាហើយមួយវិញទៀតគឺយើងអាចស្រោចទៅលើតែគល់ដំណាំគល់អាលឹករបស់យើងមួយមួយឯងអញ្ចឹងទៅបើន័យថាយើងចំណេញទឹកផងយើងកាត់បន្ថយការដោះស្មៅផងដែរចាអញ្ចឹងបើសិនជាកសិករគាត់នៅអូសយោស្រោចអីអញ្ចឹងទៅយើងខ្ជះខ្ជាយទឹកមែនទែនចាហើយចំពោះស្មៅអីវិញគឺថាដោះច្រើនចានៅពេលដែលស្មៅដោះច្រើនបងប្អូនដឹងហើយថាសារធាតុអញ្ចឹងក៏បាត់បង់ចាហើយជំងឺក៏មានសត្វល្អិតក៏មានចាចាហ្នឹងហើយចំណុចនេះគឺយើងណែនាំឲ្យគាត់ប្រើប្រព័ន្ធដំណក់ទឹកចាអរគុណគឺថាបច្ចុប្បន្នយើងគឺកំពុងតែមានការខ្វះខាតទឹកអញ្ចឹងបងប្អូនឲ្យគាត់ពីចឹងក៏ប្រើតាមដោយកញ្ញាបានជំរុញថាក៏ប្រើសយោគាត់បាញ់បាសាច់ពេញណាពេញណីណាឬពាក្យថាបាញ់ពេញណាពេញណីហ្មងបាទគឺថាយើងប្រើជារបៀបហ្នឹងយើងលក្ខណៈទីយើងចោះទឹកហើយដោយសារតែបច្ចុប្បន្នហ្នឹងគឺទឹកនៃការប្រើប្រាស់សម្រាប់វិស័យកសិកម្មយើងក៏មានការខ្វះខាតដែរបាទដោយសារតែឱកាសទីមានការប្រែប្រួលអញ្ចឹងជាវិធីសាស្ត្រល្អដូចកញ្ញាបានរៀបចំជម្រាបជូនថាយើងគួរតែប្រើដំណក់ទឹកព្រោះថាដំណក់ទឹកនេះគឺយើងដាក់ហ្នឹងគឺយើងដាក់នៅចំគោលតែម្ដងឬក៏យ៉ាងណាដែរកញ្ញាបាទចាចាចំពោះការរៀបចំប្រព័ន្ធទឹកនេះចាគឺយើងដាក់នៅចំគោលដំណាំយើងតែម្ដងប៉ុន្តែអ្វីដែលនាងខ្ញុំចង់បញ្ជាក់ហ្នឹងនៅពេលដែលយើងដាំអាលឹកយើងត្រូវគិតថាអូយើងគួរតែដាំអាចន្លោះរងវាហ្នឹងប្រហែលម៉ែត្រហើយចន្លោះគុំវាហ្នឹងប៉ុណ្ណាប៉ុន្តែបើសិនជាយើងដឹងថាអូយើងដាំចន្លោះរងវាតំប្រហែល2ម៉ែត្រពីគ្នាណាអញ្ចឹងយើងរៀបចំប្រព័ន្ធទឹកគឺយើងអូសទៅតាម2ម៉ែត្រ1 2ម៉ែត្រ1អញ្ចឹងទៅហើយចំពោះអារុនដែលតក់ទឹកណាគឺយើងដាក់នៅក្បែរគល់ដំណាំរបស់យើងនឹងឯងចាចាអរគុណពេលខ្លះបងប្អូនមួយចំនួនដូចកញ្ញាបានលើកឡើងពីខាងដើមថាពេលខ្លះគាត់ដើមគ្រាប់ផ្ទាល់បាទពេលខ្លះគាត់លក្ខណៈសាបកូនអញ្ចឹងទាក់ទងទៅនឹងវិធីសាស្ត្រនៃការដាំឬការសាបកូនហ្នឹងតើកញ្ញាមានអ្វីដើម្បីផ្ដល់ជូនដល់បងប្អូនយើងក្នុងការរៀបចំកូនហ្នឹងឲ្យវាបានល្អហើយវាមិនមានលក្ខណៈការបំផ្លាញពីពពុះសត្វល្អិតចង្រៃបាទចាចាអរគុណចាហ្នឹងហើយអរគុណច្រើនជីវតនឹងខ្ញុំក៏ចង់បកស្រាយនៅចំណុចនេះដែរចាដូចលោកចន្ទ្រាគាត់បាននិយាយពីមុនអញ្ចឹងថាកសិករខ្លះគាត់ដាំផ្ទាល់អីអញ្ចឹងចាចាហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំសុំលើកតកតងជាមួយនឹងគុណវិបត្តិយើងដាំផ្ទាល់បន្តិច
ចាអញ្ចឹងនៅពេលដែលបងប្អូនជ្រើសរើសយកក្របអលឹកបានហើយបងប្អូនទៅដាំផ្ទាល់ជាមួយនឹងដីតែម្ដងនៅក្នុងវាលរបស់បងប្អូនតែម្ដងអញ្ចឹងណាអញ្ចឹងនៅពេលដែលបងប្អូនដាំក្របអញ្ចឹងបងប្អូនប្រកាសជាអត់ហ៊ានដាក់តែមួយក្របទេប្រកាសជាអូដាក់ដល់2ក្របដាក់ដល់3ក្របអីអញ្ចឹងទៅចាអញ្ចឹងនៅពេលដែលបងប្អូនដាក់ច្រើនក្របអញ្ចឹងបងប្អូនខាតសេដ្ឋកិច្ចណាបងប្អូនខាតណាចង់មកន័យថាបើបងប្អូនដាក់មួយក្របខ្លាចលោវាអត់ដោះអញ្ចឹងទៅច្រឡំដាវយើងចោលចាហើយអញ្ចឹងយើងដាក់ដល់3ក្របហើយមួយវិញទៀតគឺអើតកតងជាមួយនឹងការដោះពេលដោះមកហើយអើយហើយដៅផ្សេងទៀតវាបាត់អញ្ចឹងទៅតរំបងប្អូនណាយកក្របអលឹកយកទៅដាក់ដៅដែលបាត់ហ្នឹងអញ្ចឹងមកន័យថាវាធំដោះលាស់អត់ស្មើគ្នាទេវាមានចាវាមានខ្លីវាមានវែងអញ្ចឹងទៅយើងពិបាកក្នុងការថែទាំចាហើយចំណុចនេះដែរគឺចំពោះខាងនាងខ្ញុំធ្វើគឺយើងធ្វើបដោះកូនចាគឺយើងប្រើបងប្អូនស្គាល់ត្រេត្រេខ្មៅខ្មៅសម្រាប់យើងបដោះកូនណាណាបាទបើយើងនិយាយទៅដូចគេហៅសាំងពងណាសាំងពងមន់ណាវាមានបលោះបលោះរបស់វាអាហ្នឹងហ្នឹងហៅត្រេណាបាទចាហ្នឹងហើយអញ្ចឹងអរគុណចាលោកគាត់ជួយបញ្ជាក់បន្តិចដោយសារខ្លាចបងប្អូនខ្លះគាត់ស្ដាប់ភាសាខ្ញុំអត់បានចាគាត់អត់យល់ថាគេត្រេហ្នឹងមិនហ្មងត្រេហ្នឹងមិនហ្មងបាទហើយអញ្ចឹងបើយើងអាចថាក្រៅពីបដោះនឹងត្រេតើយើងអាចសាបកូនលក្ខណៈផ្សេងពីនឹងបាននេះបាទចាចាចាអញ្ចឹងកន្លែងហ្នឹងផងដែរបើសិនជាបងប្អូនអត់ចង់ប្រើត្រេផ្លាស្ទិកហ្នឹងទេអញ្ចឹងបងប្អូនអាចធ្វើជាកតោងស្លឹកជែកអីក៏បានដែរប៉ុន្តែអ្វីដែលនាងខ្ញុំលើកយកមកត្រេយកមកនិយាយហ្នឹងដោយសារតែយើងធ្វើលក្ខណៈដាំជាអាជីវកម្មយើងដាំច្រើនអញ្ចឹងបើសិនជាយើងឡាយតអូទៅធ្វើកតោងស្លឹកជែកអីអញ្ចឹងចាវាប្រើពេលយូរចង់មកន័យថាអ្វីដែលយើងប្រើបើកតោងស្លឹកជែកវិញយើងគិតពីរឿងបរិស្ថានវិញគឺយើងល្អមែនទែនប៉ុន្តែទន្ទឹមនឹងយើងគិតថាល្អដោយសារតែបើសិនជាយើងធ្វើអញ្ចឹងវាអត់ស្របតាមពេលវេលាដែលយើងចង់បានចាអញ្ចឹងគឺអ្វីដែលយើងខ្ញុំធ្វើហ្នឹងគឺយើងប្រើប្រាស់ត្រេដើម្បីបដោះកូនហើយមុននឹងយើងយកក្របមកបដោះហ្នឹងតែយើងត្រូវធ្វើអីគេខ្លះចាអញ្ចឹងកន្លែងនេះដែរមុននឹងយើងយកក្របដើម្បីយកមកបដោះហ្នឹងគឺយើងត្រូវយកក្របហ្នឹងយើងហៅថាដាស់ដំណេកក្របណាចាចាអញ្ចឹងដាស់ដំណេកក្របចំពោះដំណាំអាឡឹកគឺយើងអាចប្រើប្រាស់ជាមួយនឹងទឹកក្តៅចាទឹកក្តៅ50ដឺក្រេណាអញ្ចឹងបងប្អូនថាអូធ្វើមិនទៅបានដឹងថាអាទឹកក្តៅហ្នឹងវាស្មើនឹង50ដឺក្រេចាអញ្ចឹងកន្លែងនេះដែរអ្វីដែលយើងធ្វើមកគឺបងប្អូនអាចដាំទឹកក្តៅពុះចំនួន1កែវហើយនឹងទឹកត្រជាក់យើងចំនួន1កែវមកយើងចាក់លាយគ្នាទៅយើងបានអើយកម្រិតរបស់វានឹង50ដឺក្រេហើយបាទបើនេះថាយើងបន្ថយនៅកម្ដៅបើថាទឹកក្ដៅពុះមួយកែវហើយនឹងទឹកជាមួយកែវយើងបើថាវាកាត់បន្ថយនៅអត្រាកម្ដៅគឺវាបាន 50% ចាចាចាហើយបន្ទាប់មកទៀតបងប្អូនត្រូវយកក្របអាឡឹកដែលបងប្អូនទិញមកហ្នឹងគឺកោះកំប៉ុងវាមកដាក់ត្រាំចាដាក់ត្រាំនៅក្នុងទឹកហ្នឹងទុករយៈពេល48ម៉ោងចាបន្ទាប់ពី48ម៉ោងហើយបងប្អូនត្រូវស្រង់វាណាស្រង់វាដាក់នៅក្នុងស្បៃឬមួយក្នុងកម៉ាឬមួយក្នុងកណាត់អីក៏ដោយខ្ចប់វាទុកទៅចាខ្ចប់វាទុកអើយមកយប់ហើយបានបងប្អូនត្រូវរៀបចំកប៉ោះសម្រាប់ដាក់នៅក្នុងត្រេហ្នឹងណាបាទចាចាអញ្ចឹងរៀបចំកប៉ោះគឺអ្វីដែលនាងខ្ញុំបានធ្វើហ្នឹងគឺយើងមានសកៃដងចាសកៃដងមួយភាគមានដីមួយភាគហើយមានលិមួកគោស្ងួតហ្នឹង2ភាគហើយនឹងខ្ជុងកាមហ្នឹង2ភាគចាហើយយើងយកមកលាយចូលគ្នាមកអញ្ចឹងបើសិនជាកន្លែងនេះដែរបើសិនជាបងប្អូនចង់បានកប៉ោះដែល
ដែលអត់មានជំងឺណាដែលហើយដែលអត់មានអត់មានសត្វល្អិតផ្សេងផ្សេងអីបំផ្លាញក្របរបស់យើងហ្នឹងគឺបងប្អូនអាចលីងបងប្អូនអាចលីងវាទៅហើយទុកវាឲ្យត្រជាក់យើងយកមកដាក់ក្នុងត្រេទៅហើយយើងផ្សំទឹកវាតិចតិចមកបានយើងយកក្របដែលយើងបានផ្អាប់ទុកហ្នឹងយកមកដាក់នៅក្នុងត្រេហ្នឹងគឺយើងដាក់តែចំនួនមួយក្របទេក្នុងមួយត្រេចំនួនមួយក្របទេក្នុងមួយរុនអញ្ចឹងណាចាចាគួរថាដាំថាយើងដាំប្រហែលថ្ងៃបើយើងដាក់ត្រេហើយនៅពេលដែលវាចាប់ដើមលូតហើយតែប្រហែលថ្ងៃបើយើងយកទៅដាំនៅទីវាលបាទចាចាអរគុណចាហ្នឹងហើយចំនួននេះដែរអើយបងប្អូនអាចដាំចំណីថាយើងបដោះនៅក្នុងត្រេរយៈពេលពី7ថ្ងៃទៅ14ថ្ងៃបងប្អូនអាចយកទៅដាំបាននិយាយទៅអាកន្លែងដែលយើងទុកហ្នឹងគឺវាអាស្រ័យទៅលើបញ្ញាកាសយើងដែរឬមួយក៏សីតុណ្ហភាពដែរជួនកាលពេលដែលបងប្អូនដាំទៅបដោះកូនទៅសីតុណ្ហភាពចុះត្រជាក់ពេកអញ្ចឹងណាបើសិនជាចុះត្រជាក់ពេកអញ្ចឹងកូនអាឡឹកយើងតើអាយុកាល14ថ្ងៃបានអាចដាំបានដោយសារតែពេលដែលត្រជាក់គឺការលូតលាស់របស់វានឹងយឺនប៉ុន្តែបើសិនជាអាកាសធាតុអំណោយផលណាយើងមានកម្ដៅអីគ្រប់គ្រាន់អីអញ្ចឹងទៅគឺរយៈពេលតែមួយសប្តាហ៍គឺយើងអាចយកទៅដាំបានហើយបាទហើយចង់សួរកញ្ញាបន្តិចបាទតេតងតំណឹងដែលយើងរៀបចំត្រេបដោះកូនហើយចំពោះការទុកដាក់ត្រេនេះយើងគួរតែទុកដាក់នៅកន្លែងមលប់ឬក៏កន្លែងត្រជាក់ឬក៏ត្រង់ចំណុចណាដែរអាចកញ្ញាអាចជួយបញ្ជាក់បានទេបាទចាចាចំពោះកន្លែងនេះដែរចាគឺសំខាន់ដែរបងប្អូនទុកដាក់កូនដែលយើងបានដាំនៅក្នុងត្រេនឹងហើយអញ្ចឹងណាឬមួយក៏យើងអាចនិយាយថាអូត្រេដែលយើងបានដាក់ក្របរួចហើយអញ្ចឹងបងប្អូនត្រូវធានាថាកន្លែងដែលបងប្អូនដាំហ្នឹងទុកដាក់ហ្នឹងតើមានសត្វបំផ្លាញដែរអត់សត្វបំផ្លាញហ្នឹងនឹងខ្ញុំគឺសំដៅទៅលើមន់ទារបស់បងប្អូនអញ្ចឹងណាបើសិនជាជួនកាលយើងដាក់នៅក្បែរហ្នឹងទៅវាមកកាយវាអីអញ្ចឹងខូចអស់ហើយអ្វីដែលយើងទុកដាក់សំខាន់គឺយើងអាចធ្វើរោងមកធ្វើរោងធម្មតាមកបាទចាំអើយបច្ចេកទេសខ្លាំងពេកទេនាំតែឲ្យបងប្អូនហ្នឹងចំណាយច្រើនចាអញ្ចឹងបងប្អូនត្រូវមានរោងអីមកយើងគ្របស្បៃអីធម្មតាមកប៉ុន្តែដាក់នៅកន្លែងដែលមានពន្លឺនិងកម្ដៅគ្រប់គ្រាន់កុំដាក់នៅក្នុងមលប់ពេកខណៈដែលបងប្អូនដាក់នៅក្នុងមលប់ពេកគឺយើងធ្វើឲ្យដើមរបស់យើងហ្នឹងដុះមកវារៀងវែងវែងវាអត់សូវមានសុខភាពល្អហើយវាអត់រឹងមាំទៀតចាំមិនន័យថាដូចយើងបដោះស្ដាយបដោះអញ្ចឹងណាកាលណាតែមកលុបពេកអញ្ចឹងទៅវាប្រឹងលូតទៅវិញឯងប៉ុន្តែដើមវាអត់សូវរឹងមាំចាអរគុណបាទអញ្ចឹងអរគុណចាអញ្ចឹងយើងបន្តទៀតបន្តពីយើងដាំបាទរយៈពេលបាន14ថ្ងៃពេលវាដោះហើយនៅពេលដែលយើងបាទដាំតែយើងគួរយកកម្រៀតពីដើមមួយបាទទៅដើមមួយយើងដាំទីវាលណាពីដើមមួយទៅដើមមួយតែយើងគួរយកប៉ុន្មានម៉ែត្របាទដើម្បីឲ្យវាមានការលូតលាស់ល្អចាចាហ្នឹងហើយអញ្ចឹងឥឡូវយើងចូលមកដល់តាក់ទងជាមួយនឹងចំណុចនៃការដាំដោះចានៃការដាំដោះតើយើងត្រូវដូចគាត់សួរខ្ញុំមិញថាតើយើងត្រូវយកកូនហ្នឹងទៅដាំនៅកម្រៀតប៉ុន្មានដើម្បីឲ្យសមស្របដើម្បីឲ្យទទួលបានទិន្នផលខ្ពស់ណាចាអញ្ចឹងចំណុចកន្លែងនេះដែរនៅពេលដែលបងប្អូនរៀបចំប្រព័ន្ធទឹកហើយបងប្អូនផ្សើមទឹកសិនហើយចាំបងប្អូនយកទៅដាំយកទៅដាំហ្នឹងអ្វីដែលនឹងខ្ញុំរៀបរាប់ខាងលើគឺខ្ញុំជ្រើសរើសយកវិធីសាស្ត្រភ្ជួររាស់ហើយយើងកម្ដៅដាំចាកន្លែងនេះដោយសារតែមានបងប្អូនខ្លះគាត់បានធ្វើរួចហើយប៉ុន្តែអ្វីដែលខ្ញុំចង់ចែករំលែកគឺចង់ចែករំលែកទៅអ្នកដែលគាត់ចង់ដាំបន្តទៀតណាចាគាត់អាចអត់ចាំបាច់ប្រើ
ចោបយកទៅកាប់អណ្ដៅអីធំធំទេគឺយើងប្រើឈើដែលមុតស្រួចគឺយើងយកទៅបុកប្រឡោះកន្លែងដែលយើងកន្លែងដែលយើងដាំហ្នឹងហើយគឺយើងយកអាកូនពីក្នុងត្រេរបស់យើងហ្នឹងគឺយើងយកទៅដាក់នៅក្នុងរន្ធហ្នឹងតែម្ដងចាហើយចំពោះកំលៀតដែលយើងដាំហ្នឹងគឺ50សង់ទីម៉ែត្រចាគឺស្មើនឹងកន្លះម៉ែត្រចាបងប្អូនអាចប្រើពាក្យថាកន្លះម៉ែត្រគឺកន្លះម៉ែត្រចន្លោះពីដើមមួយទៅដើមមួយអញ្ចឹងណាចាហើយចន្លោះរងគឺយើងជ្រើសរើសយក2ម៉ែត្រចាចាអរគុណបាទអញ្ចឹងបងប្អូនតេតតទៅនឹងបច្ចេកទេសនេះគឺសូមអនុវត្តទាំងអស់គ្នាដើម្បីឲ្យការដាំរលឹកគឺទទួលបាននៅទិន្នផលអញ្ចឹងយើងដាក់ចន្លោះពីដើមមួយទៅដើមមួយកន្លះម៉ែត្រហើយចន្លោះពីរងមួយទៅរងមួយគឺប្រហែល2ម៉ែត្របាទអញ្ចឹងគឺកម្រិតហ្នឹងបើតាមខ្ញុំគឺថាវាល្អសម្រាប់ការលូតលាស់ព្រោះវាអត់ចៀតបើកាលណាវាចៀតដើមរបស់វាក៏មានសូវមានការលូតលាស់ដែរអញ្ចឹងតេតតទៅនឹងការថែទាំវិញបាទការថែទាំទៅដូចជាការប្រើប្រាស់ជីតើយើងបាទប្រើប្រាស់ជីទៅលើដំណាំអូឡឹកនោះយើងប្រើប្រមាណដំណាក់កាលហើយការប្រើប្រាស់ទៅដំណាក់កាលនីមួយនោះយើងប្រើប្រាស់របៀបម៉េចបាទសូមកញ្ញាជួយបញ្ជាក់នៅចំណុចនេះផងបាទចាចាអរគុណចាហ្នឹងហើយឥឡូវយើងឈានចូលមកដល់ចំណុចបន្តទៀតហើយណាមែនទេគឺតកតងជាមួយនឹងការថែទាំចាការថែទាំនៅទីនេះគឺនាងខ្ញុំផ្ដោតសំខាន់ទៅលើការប្រើប្រាស់ជីចាគឺប្រើប្រាស់ជីយើងអាចប្រើប្រាស់ជីបានពីរប្រភេទណាគឺយើងប្រើប្រាស់ទាំងជីលាមកសត្វក៏ដូចជាជីគីមីចាចៃចំពោះជីលាមកសត្វវិញបងប្អូនអាចជ្រើសរើសប្រើបានលាមកគោលាមកអីអញ្ចឹងទៅប៉ុន្តែប្រើប្រាស់នៅដំណាក់កាលដំបូងគឺយើងប្រើយើងហៅថាទ្រាប់បាតណាអញ្ចឹងបងប្អូនភ្ជួររាស់ដីលើកទី1ហើយបងប្អូនអាចរាយលាមកគោទៅហើយបងប្អូនអាចរាស់អីអញ្ចឹងម្ដងទៀតអញ្ចឹងទៅចាហើយអាហ្នឹងគឺយើងប្រើតែម្ដងទេគឺយើងប្រើទ្រាប់បាតប៉ុន្តែចំពោះជីគីមីវិញគឺនាងខ្ញុំបែងចែកជា4ដំណាក់កាលចាបួនដំណាក់កាលជាងបួនដំណាក់កាលដែលយើងប្រើយើងអាចថាយើងប្រើដំណាក់កាលណាខ្លះដើម្បីវាត្រឹមត្រូវទៅតាមដំណើរការសាធិធិចិមទៅផ្ដល់ឲ្យដំណាក់លើកបាទចាចានិយាយទៅតកតងជាមួយនឹងការប្រើប្រាស់អើយជី4ដំណាក់កាលរបស់ខាងអើយនាងខ្ញុំនេះគឺយើងទី1គឺយើងប្រើប្រាស់ជីទ្រាប់បាតចាយើងប្រើប្រាស់ជីទ្រាប់បាតគឺយើងប្រើប្រាស់មុនដាំមួយថ្ងៃឬមុនដាំមួយព្រឹកអីអញ្ចឹងទៅចាហើយបន្ទាប់មកទៀតគឺយើងប្រើប្រាស់នៅដំណាក់កាលទី2គឺរយៈពេល15ថ្ងៃបន្ទាប់ពីការដាំគឺយើងប្រើប្រាស់ជីលើកទី2ចាហើយដំណាក់កាលទី3គឺយើងប្រើប្រាស់កូនអាលឹកយើងគឺមានអាយុកាល30ថ្ងៃបន្ទាប់ពីដាំចាហើយចំពោះការប្រើប្រាស់លើកទី4គឺយើងប្រើប្រាស់45ថ្ងៃបន្ទាប់ពីដាំបាទអញ្ចឹងមកន័យថាយើងប្រើប្រាស់ជីគឺ4ដំណាក់កាលដើម្បីឲ្យវាសមស្របទៅតាមដំណើរការរបស់ដំណាំលើកចំពោះការប្រើប្រាស់ជីនេះទៅសោតខ្ញុំចង់សួរថាតើយើងប្រើបាច់ដូចដំណាំស្រូវឬក៏យើងប្រើដាក់ទៅនឹងគល់របស់ដំណាំលើកនឹងតែម្ដងបាទចាចាអរគុណហ្នឹងហើយអរគុណតកតងទៅជាមួយចំណុចនេះដែរក៏សំខាន់ដែរចាអញ្ចឹងកន្លងមកបងប្អូនគាត់ធ្លាប់ប្រើប្រាស់ជីលើដំណាំអាលឹកណាហើយអ្នកខ្លះទៀតក៏អត់ធ្លាប់ដាំអាលឹកទេប៉ុន្តែគាត់គិតថាអូប្រហែលជាយកទឹកបាច់ដូចស្រូវហើយចាប៉ុន្តែនៅទីនេះអត់មែនទេណាបងប្អូនអើយគឺយើងអាចដាក់ទៅតាមពីររបៀបទី1គឺបងប្អូនប្រើជីក្របអាចរាយទៅដាក់នៅក្នុងគល់ដំណាំរបស់បងប្អូនហ្នឹងប៉ុន្តែនៅពេលដែលដាក់នៅតាមគល់ដំណាំរបស់បងប្អូនហ្នឹងត្រូវបញ្ជាក់ថាយើងត្រូវលុបដីវាផងចាកាលណាតើយើងដាក់អត់លុបដីទេអញ្ចឹងសារធាតុចិញ្ចឹមមួយចំនួនត្រូវថ្ងៃត្រូវអីអញ្ចឹងវា
វាហើទៅអស់ហើយវាអត់បានអើយល្អដល់ដំណាំរបស់បងប្អូនទេអញ្ចឹងបងប្អូនប្រើជីក្របរាយតាមគល់បងប្អូនអត់លុបអត់លុបដីទេគឺបងប្អូនបាត់បង់ដូចបាត់បង់ថវិកាអញ្ចឹងដូចយកថវិកាយកទៅចោលអញ្ចឹងបងប្អូនចាហើយអើយមួយវិញទៀតគឺយើងអាចប្រើជីបង្ហូរចូលជាមួយនឹងប្រព័ន្ធដំណក់ទឹករបស់យើងនឹងបានចាបាទអញ្ចឹងយើងអាចប្រើបានពីរប្រភេទយើងប្រើលេខជាមួយដំណក់ទឹកក៏បានយើងដាក់នឹងគោលក៏បានដោយកញ្ញាបានជាបញ្ជូននឹងថាបើសិនជាបងប្អូនយើងប្រើប្រាស់ជីរៀបដាក់នឹងគោលអញ្ចឹងយកបានលុបដីទេអញ្ចឹងសារធាតុដែលវាមាននៅក្នុងជីវានឹងហៅទៅតាមបរិយាកាសអញ្ចឹងបងប្អូនយើងនឹងខាត់បងហើយយើងបានតែប្រើបាទប៉ុន្តែដំណាំដែលវាស្រូបយកគឺវាបានតិចបាទតិចមែនទែនសម្រាប់ទទួលយកនឹងការលូតលាស់នៃដងដើមអញ្ចឹងគេថាពេលវេលារបស់យើងសល់ប្រហែលតែ5នាទីទេឥឡូវនេះគឺជាចំណុចសំខាន់ទាក់ទងទៅនឹងបន្ទាប់ពីយើងបានថែទាំបានធ្វើដីប្រើប្រាស់ជីរៀបចំប្រព័ន្ធឲ្យសពគ្រប់ហើយទាក់ទងទៅនឹងការប្រមូលផលបាទការប្រមូលផលនេះចង់សួរកញ្ញាថាតើយើងប្រមូលផលរបៀបម៉េចបាទក្នុងការប្រមូលតើយើងគួរកាត់អលឹកកាត់តោងវាម៉េចសូមកញ្ញាជួយបញ្ជាក់បន្ថែមលើចំណុចនេះផងបាទចាចាអរគុណចាហ្នឹងហើយអឺចំណុចបន្ទាប់ទៀតគឺយើងនិយាយអំពីការប្រមូលផលប៉ុន្តែមុននឹងឈានចូលដល់ការប្រមូលផលនឹងខ្ញុំសូមបកទៅជាកន្លែងអឺប្រើប្រាស់ជីវិញបន្តិចសិនចាអញ្ចឹងអឺមុនហ្នឹងអឺប្រកាសជាបងប្អូនអ្នកស្ដាប់គាត់ឆ្ងល់ហើយថាអូយប្រើជីឡើង4ដងអញ្ចឹងប្រើប្រាស់ជីអីគេខ្លះអញ្ចឹងណាព្រោះមិញខ្ញុំអត់ទាន់បានប្រាប់មែនទេចាចាហ្នឹងហើយអឺកន្លែងនេះដែរគឺយើងប្រើប្រាស់ជីនៅលើទីផ្សាររបស់យើងហ្នឹងទេគឺយើងប្រើប្រាស់ជាមួយនឹងជីអ៊ុយរ៉េចាគឺប្រើប្រាស់ជីអ៊ុយរ៉េហើយនឹងជី DAP ហើយជាមួយនឹងជីកាលីចាអញ្ចឹងបងប្អូនមួយចំនួនអ្វីដែលខ្ញុំធ្លាប់ចុះទៅតាមភូមិណាគាត់ហៅជីកាលីហ្នឹងគឺមានលេខរៀងសម្គាល់គឺ0060អញ្ចឹងទៅគាត់ហៅជីម្បងម្ទេសចាលោកយន្ត្រីដែរលឺជីម្បងម្ទេសធ្លាប់ឮថាជីហ្នឹងវាមានលក្ខណៈពណ៌លាពណ៌រៀងនេះច្រើនដែរណាចាចាហ្នឹងហើយអញ្ចឹងចង់បញ្ជាក់ថាអញ្ចឹងជីយើងនិយាយបកត្រឡប់ទៅម្ដងទៀតគឺយើងប្រើប្រាស់នៅជីអ៊ុយរ៉េចំនួន110ចាហើយជី DAP គឺចំនួន100ហើយនឹងជីកាលីគឺ90ហើយយើងបែងចែកតាម4ដំណាក់កាលហ្នឹងចាគឺដំណាក់កាលទី1យើងប្រើប្រាស់ទ្រាប់បាតហ្នឹងគឺកាលី 15% DAP 50% និងអ៊ុយរ៉េ 40% ហើយដំណាក់កាលទី2គឺយើងប្រើជីកាលី 15% DAP 50% និងជីអ៊ុយរ៉េ 40% ចាហើយដំណាក់កាលទី3គឺយើងប្រើប្រាស់តែជីកាលីជាមួយនឹងជីអ៊ុយរ៉េទេគឺកាលី 30% និងអ៊ុយរ៉េ 15% ចាហើយដំណាក់កាលចុងក្រោយគេគឺយើងនៅតែបន្តប្រើប្រាស់ជីអ៊ុយរ៉េអញ្ចឹងប៉ុន្តែយើងប្រើភាគរយទៀតចាយើងប្រើភាគរយទៀតហើយប៉ុន្តែយើងនៅបូកផ្សំជាមួយនឹងជីកាលី 30% ទៀតចាចាអញ្ចឹងកន្លែងនេះគឺយើងផុតចូលផុតចំណុចបាទការប្រើប្រាស់ជីចង់បញ្ជាក់បន្តិចបើយើងគិតជាផ្ទៃដីមហិតតាតើយើងដាំដំណាំឥឡូវយើងត្រូវប្រើប្រាស់ជីអស់ប្រហែលជាប៉ុន្មានគីឡូក្រាមបាទសូមកញ្ញាជួយបញ្ជាក់បន្តិចបាទចាចំណុចកន្លែងនេះដែរគឺបងប្អូនអាចមានពេលខ្ញុំនឹងគណនាជូនថាតើយើងត្រូវប្រើប្រាស់ជីប៉ុន្មានគីឡូប៉ុន្តែអ្វីដែលនាងខ្ញុំប្រាប់ណែនាំថាអូអ៊ុយរ៉េ110ដែលអាពេល100កាលី90អីអញ្ចឹងចាបងប្អូនអាចជ្រើសរើសតាមប្រភេទដីដែលបងប្អូន
អើយដាមចង់បានន័យថាបងប្អូនខ្លះគាត់ថាអូដីគាត់មានជីវជាតិខ្ពស់ហើយគាត់ចង់បន្ថយអ៊ុយរ៉េនបន្តិចអញ្ចឹងអូខេគាត់បន្ថយបានចាអញ្ចឹងការកណនីនេះគឺយើងមានចាយើងមានហើយអើយអើយមានពេលឱកាសក្រោយណាលោកចន្ទ្រាចាំនាងខ្ញុំនិយាយអំពីអើយការប្រើប្រាស់ជីក៏ដូចជាភាគរយនៅតាមក្រុងជីដើម្បីចែករំលែកដល់បងប្អូនយកទៅប្រើប្រាស់ណាចាបាទអរគុណចាអញ្ចឹងសារពេលវេលាយើងសល់ប្រហែលតែ2នាទីចង់ឲ្យកញ្ញាសង្ខេបតិចតិចតងទៅនឹងការប្រមូលផលតែយើងគួរប្រមូលផលនៅពេលណាពេលព្រឹកពេលថ្ងៃឬក៏ពេលល្ងាចព្រោះថាពេលរៀបរៀងយើងខ្លីអញ្ចឹងសូមឲ្យកញ្ញារៀងសង្ខេបបន្តិចបាទចាចាហ្នឹងថ្ងៃអរគុណដោយសារតែពេលវេលារៀងខ្លីឥឡូវខ្ញុំសូមនិយាយការកាន់តេតងជាមួយនឹងការប្រមូលផលណាចាការប្រមូលផលនេះគឺយើងប្រមូលផលទៅតាមប្រភេទអាយុកាលរបស់ពូជអញ្ចឹងពូជនីមួយៗគឺមានរយៈពេលនៃការប្រមូលផលហ្នឹងគឺវាខុសគ្នាពូជខ្លះពូជស្រាយើងនិយាយថាពូជស្រាណាគឺយើងដាំតែរយៈពេល55ថ្ងៃឯងបន្ទាប់ពីយើងដាក់កូនដាំចាអញ្ចឹងយើងអាចប្រមូលផលបានណាអញ្ចឹងពូជខ្លះអាចឡើងដល់60ថ្ងៃពូជខ្លះដល់ពូជធ្ងន់គឺយើង75ថ្ងៃអីអញ្ចឹងទៅចាហើយពេលវេលានៃការប្រមូលផលគឺបងប្អូនអាចប្រមូលផលបាននៅពេលព្រឹកចាបងប្អូនប្រមូលផលនៅពេលព្រឹកព្រលឹមអីអញ្ចឹងមកថ្ងៃឡើងបងប្អូនអាចដឹកយកទៅលក់បានហើយតាក់ទងជាមួយនឹងដោយសារតែខ្ញុំមកទីនេះហើយគឺយើងចង់បញ្ជាក់តាក់ទងនឹងអូមើលផ្លែអាឡឹកម៉េចបងប្អូនអ្នកដាំបងប្អូនដឹងហើយប៉ុន្តែបងប្អូនអើយអ្នកញ៉ាំណាអ្នកតែញ៉ាំអាឡឹកញ៉ាំក៏ថាអូយអត់ដឹងមើលផ្លែអាឡឹកធ្វើម៉េចទេដឹងថាផ្លែអាឡឹកទុំចាអញ្ចឹងកន្លែងនេះសម្បាក់មកកញ្ចក់បន្តិចណាបាទចាចាហ្នឹងហើយតាក់ទងជាមួយនឹងចំណុចនេះដែរតាមពិតបងប្អូនអ្នកតែញ្ញលឹកនៅលើទីផ្សារមិនបាច់សូវខ្វល់រឿងហ្នឹងពេកទេដោយសារតែបងប្អូនគាត់អ្នកដាំហ្នឹងគាត់ដឹងហើយអញ្ចឹងទៅគ្រប់ថ្ងៃរបស់គាត់បានគាត់បេះយកមកលក់ប៉ុន្តែវានៅមានពេលខ្លះផ្លែខ្លះធម្មតាយើងមិនអាចចង់មកន័យថាមហជការវាត្រូវទុំតណាគ្នាទាំងអស់បានទេវាអាចមានផ្លែខ្លះរៀងស្ទើររៀងអីអញ្ចឹងណាចាអញ្ចឹងបើសិនជាបងប្អូនទៅបេះដល់ចកាបងប្អូនអាចមើលតាក់ទងនឹងជាមួយនឹងយើងហៅថាដៃរួនរួនរបស់វាហ្នឹងណាចាអញ្ចឹងនៅពេលដែលឃើញវាឡើងពណ៌ទៅជាពណ៌កម៉ៅចង់មកន័យថាវាស្ងួតកម៉ៅអញ្ចឹងមានន័យថាអាលឹកហ្នឹងយើងទុំហើយហើយមួយវិញទៀតគឺយើងមើលតាក់ទងទៅជាមួយនឹងសដងអញ្ចឹងអាចំណុចនេះដែរគឺមែនអ្នកវិទ្យាសាស្ត្រគាត់ណែនាំហ្នឹងមិនតែជាអ្វីដែលនាងខ្ញុំធ្លាប់បានធ្វើនាងខ្ញុំអង្កេតចាយើងអាចមើលថាអូតោងស្តង់វារៀងទូចមកបន្តិចអញ្ចឹងតែអាហ្នឹងយើងប្រកាសថាតោមហើយហើយមួយទៀតនាងខ្ញុំធ្លាប់អានឯកសារប៉ះដែរវាតកតងជាមួយនឹងយើងមើលពណ៌ណាយើងមើលពណ៌នៅពេលដែលយើងដាំអាឡឹកផ្លែអាឡឹកនៅខាងក្រោមវាប្រកាសជាប៉ះជាមួយនឹងដីហើយចាអញ្ចឹងយើងត្រូវមើលអាផ្នែកដែលប៉ះនឹងដីហ្នឹងវារៀងឡើងពណ៌លឿងចាអញ្ចឹងមានន័យថាអាហ្នឹងវាទុំហើយហើយមួយវិញទៀតដើម្បីជៀសវាងតកតងទៅនឹងថាអូវាទុំពេកវាស្ពោតអញ្ចឹងណាអញ្ចឹងបងប្អូនអាចលើកមើលបានន័យថាបើសិនជាវារៀងធ្ងន់ហើយនឹងមានន័យថាអូវាទុំវាអត់ស្ពោតទេអញ្ចឹងណាចានឹងអរគុណច្រើននេះជាការកត់សម្គាល់មួយសម្រាប់ការប្រមូលផលហើយឲ្យបងប្អូនយើងដែលចង់ទៅទីនោះជាការយើងគួរមើលសង្កេតមើលដោយកញ្ញាបានជម្រាបជូនដោយសារពេលវេលាយើងខ្លីហើយជិះចង្កល់កញ្ញាមានអ្វីដើម្បីផ្ដាំផ្ញើបាទជាចំណុចចង្កល់បាទសូមចេញបាទចាចាអរគុណនៅពេលនេះផងដែរគឺយើងនីតិចុងក្រោយទៅហើយចាអញ្ចឹងបើសិនជានាងខ្ញុំណែនាំឬមួយក៏បង្ហាញពីបច្ចេកទេសមួយចំនួនដែលបងប្អូនគិតថា
អត់ល្អណាគាត់ថាអូខ្ញុំយកទៅធ្វើអត់ការទេវាអត់ល្អទេអញ្ចឹងបងប្អូនអើយអើយបំភ្លេចចោលចោះប៉ុន្តែបើសិនជាអូយកទៅស្ដាប់ហើយបងប្អូនថាខ្ញុំគួរតែយកចំណុចនេះចំណុចនេះចំណុចនេះអញ្ចឹងបងប្អូនអាចយកទៅពិចារណាឬមួយក៏អាចយកទៅអនុវត្តតាមបានចាហើយចំពោះតកតងជាមួយនឹងកំហុសខុសឆ្គងតកតងជាមួយនឹងការបកស្រាយមួយចំនួនណាណាអញ្ចឹងបើសិនជាកើតកំហុសខុសឆ្គងដោយអចេតនាណាមួយនឹងខ្ញុំសូមអភ័យទោសទៅដល់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់គ្នាផងដែរចា៎ដោយសារនេះជាលើកទី1សម្រាប់នាងខ្ញុំទេដែលនាងខ្ញុំចូលមកកម្មវិធីនេះចា៎អញ្ចឹងអរគុណច្រើន